បាទសូមគោរពអនុញ្ញាតជម្រាបសួរបងប្អូនទាំងអស់គ្នាផងបាទបងប្អូនណាថ្ងៃនេះខ្ញុំកាត់បានកាមេរី07ពណ៌ទឹកមាសផ្លាកលេខ 2S 4622ឡាននេះខ្ញុំកាត់ភ្លាមខ្ញុំយកមករៀបចំទាំងអស់សបកកង់ខ្ញុំដូរថ្មីទាំងអស់ទាំង4គ្រាប់ទាំងយ៉ាន់សបកកង់និងយ៉ាន់ហ្នឹងអស់400ជាងខ្ញុំទឹមតែដូរថ្មីសបក delay 2026ហើយសម្រាប់ឡាននេះឯកសារគ្រប់ពុនផ្លូវឈៀកខ្ញុំបងហើយបងប្អូនណាពុនផ្លូវ2026 ជាក់ពុំផ្លូវ2026បងហើយឈៀក2028ឡើងឈៀកហើយហើយឡាននេះឯកសារគឺបងពុនផ្លូវឈៀកហើយគ្រប់ទាំងអស់មានពុនត្រឹមត្រូវឯកសារគ្រប់បងណាចាំបងប្អូនយកទៅមិនចាំធ្វើទៀតទេហើយឡាននេះស្អាតខ្លាំងមែនតើពូលីបោកពុកលៀមសិនហើយហើយខាងក្នុងខ្ញុំដេពណ៌ cherry ពណ៌ក្រហមបែក cherry បន្តិចបងប្អូនណាដោះគោខាងក្នុងស្អាតបងប្អូនណាខាងក្នុងបែបនេះបងប្អូនណាហើយកម្រាលតាប់ឡូយើងដាក់ហើយតាប់ឡូហើយមាន Android ទៀតបងប្អូនណា ញ៉េនដ្រយឡានស្អាតមែនតើបងប្អូនណាដៃជើងអីគ្រឿងក្នុងឲ្យស្អាតគ្រឿងក្នុងស្អាតហើយអានេះ hybrid បងប្អូនណា07 hybrid 100គីឡូស៊ីតែ5 6លីត្រទេស៊ីសាំងបងប្អូនណាស៊ីតិចមែនតើសម្រាប់ពួក hybrid ស៊ីស៊ីតិចបងប្អូនដែលធ្លាប់ជិះ hybrid ដឹងហើយបងប្អូនណាហើយឡាននេះបងប្អូនយ៉ាន់យើងដូរហើយយ៉ាន់ដូរដូរថ្មីហើយ delay វា2026បងប្អូនណា2026នេះ delay យើងទំដូរសបកថ្មីទំទៅហែកហែកកេះតែម្ដងទំទៅទៅដូរមិញមិញក្តៅក្តៅយកមកឡាយតែម្ដងបងប្អូនណា យើងលាងទឹកប៉ូលីបោកពុកហើយព្រោះណាឥឡូវនេះកាមេរ៉ានិយាយ Android កាមេរ៉ាក្រោយតែខ្ញុំអាចដាក់និយាយនិយាយខាងអីកាមេរ៉ាមុខ record មួយទៀតបងប្អូនណាដើម្បីយើងជិះទៅណាទៅណីការពីសុវត្ថិភាពពេលគ្រោះថ្នាក់ទៅយើងចាប់បានបងប្អូនណាឡាននេះស្អាតខ្លាំងមែនតើកាមេរី07ពណ៌ទឹកមាសជាប្រភេទកាមេរី07 Hybrid 100គីឡូស៊ី5 6លីត្រស៊ីសាំងតិចមែនតើបងប្អូនណាហើយឡាននេះម៉ាស៊ីនប្រអប់លេខហើយអាគុយយើងដូរពួកអាគុយ Hybrid 09ឲ្យពួកបងប្អូនហើយយើងដូរថ្មី យើងដូរថ្មីទៅជុះមិនដូរថ្មីកោះកេះទេដូរថ្មីទៅជុះអញ្ចឹងដូរប្រភេទហើយអាគុយ hybrid 09ជូនបងប្អូនហើយទៀតបងប្អូនណាហើយសំពុកយើងនៅស្អាតប្រហែលជា80 90%ព្រោះយើងដេដេជីមួយរយៈដែរបងប្អូនណាហើយស្រោមចកោតអីដៃចកោតនៅស្អាតហើយមានត្រយចកលេខអីស្អាតទាំងអស់បងប្អូនណាដៃជើងដបូលអីនៅស្អាតទាំងអស់បងប្អូនណា hybrid 07បងប្អូនណាពួកបងប្អូនតម្រូវការចង់បាន hybrid 07តម្លៃតែ12500បងប្អូនមកមើលមកកាន់លុយ12500មកយកមកហើយឡាននេះបំពាក់គុជហើយខ្ញុំទំដាក់គុជឲ្យល្អទៀតបងប្អូនណាគុជឲ្យល្អផ្លាកលេខជាន់វែងហើយសបកកង់ថ្មីគេមានជាង VIP យើងជើហើយបងប្អូនណាចុះបងប្អូនចង់បានរួចរាល់ឡើងតាក់តងមកតាម page អស់ធីវ៉ាទឹក5ឬក៏តាម Telegram បង099 8ដើម115បងប្អូនចង់ទិញលុយសុទ្ធក៏បានបងរំលោះក៏បានបងប្អូនណាឲ្យតែបងប្អូនមានលុយប្រាក់ចូលរួមខ្លះឬក៏បងប្អូនទិញលុយសុទ្ធយើងអាចចោះបានតិចតួចទៀតបងប្អូនណាអរគុណច្រើនសម្រាប់បងប្អូនដែលគាត់តាមដានវីដេអូជួយ like ជួយ share ជួយ follow ម្នាក់មួយផងបងប្អូនណាអរគុណច្រើនទាំងអស់គ្នាជំរាបលាទាំងអស់គ្នា។